ខ្ញុំសូមនិយាយមួយលោកគ្រូគាត់ផ្ដាំថាពេលទៅផ្ទះវិញសូមឲ្យបងបងទាំងអស់គ្នានឹងទៅដល់ធ្វើនិយាយពាក្យស្រឡាញ់ចំពោះម៉ាក់ប៉ាហើយនឹងគ្រប់ចំពោះគាត់3ដងសូមឲ្យអ្នកទាំងអស់គ្នាទៅដល់ផ្ទះវិញព្យាយាមធ្វើឲ្យបានកុំឲ្យដូចខ្ញុំហួសពេលស្ដាយក្រោយតែសារខ្ញុំអត់មានម៉ាក់ប៉ាអញ្ចឹងហើយខ្ញុំស្ដាយក្រោយខ្ញុំអត់ដែលបានស្ពះពួកគាត់ទេហើយខ្ញុំក៏អត់ដែលបានប្រើពាក្យថាស្រឡាញ់ចំពោះពួកគាត់ដែរអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទៅវិញទោះបីអ្នកទាំងអស់គ្នាជាកូនពីមុនដូចលក្ខណៈថាអ្នកទាំងអស់គាត់ជាកូនក្មេងមួយដែរមិនជាអ្នកស្ដាប់ម្ដាយឪពុកក៏ដោយប៉ុន្តែដែលគាត់ចេះកែខ្លួនអញ្ចឹងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាធ្វើបានឲ្យដូចគាត់នៅមានឱកាសភូមិតាបងបងបងទាំងអស់គ្នាអត់ទាន់ទៅណែគាត់នៅហួរអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាបានក្រាបសំពះពួកក្បត់ផងតែខ្ញុំលែងមានម៉ាក់ប៉ាសម្រាប់ខ្ញុំស្ពះកាប់ស្ពះពួកគាត់ទៀតអីអញ្ចឹងខ្ញុំស្ដាយក្រោយខ្ញុំមិនចង់ឲ្យអ្នកទាំងអស់គ្នាស្ដាយក្រោយដូចខ្ញុំទេខ្ញុំចង់បានចង់មានប៉ាម៉ាក់ដូចគេខ្ញុំច្នៃគេដែលគេឃើញគេមានប៉ាមានម៉ាក់ម៉ាក់ប៉ាគេផ្ដល់សេចក្ដីសុខឲ្យគេតែខ្ញុំមិនដែលមានប៉ាមានម៉ាក់មកខົບខោខ្ញុំទេខ្ញុំមិនដែលស្គាល់មុខប៉ាខ្ញុំទេម៉ាក់ខ្ញុំស្លាប់នៅពេលខ្ញុំអាយុ6ឆ្នាំខ្ញុំហៀនថ្នាក់ទី1ហើយតាំងពីខ្ញុំកើតមកខ្ញុំមិនដែលបាននៅមួយគាត់ទេគាត់ទៅនៅខាងនៅខេត្តកំពង់ធំខ្ញុំនៅនេះជាមួយនឹងយាយខ្ញុំដូនខ្ញុំគាត់ចង់ខ្ញុំតាំងពីទូចរហូតដល់ធំប៉ុណ្ណឹងគាត់ប្រកាសគង់ឲ្យខ្ញុំគ្រប់សពតែចំពោះម៉ាក់វិញគាត់បានប្រកាសប៉ុន្តែគាត់អត់បានមើលថែខ្ញុំដិតដល់ទេហើយគាត់អត់បានផ្ដល់ស្ដីស្រឡាញ់ឲ្យខ្ញុំច្រើនទេដោយសារតែ6ឆ្នាំគាត់ស្លាប់ចោលខ្ញុំបាត់ទេពេលចឹងតែខ្ញុំមិនចង់ឲ្យអ្នកទាំងអស់គ្នាស្ដាយខោដូចខ្ញុំអត់បានក្រាបសំពះពួកគាត់ទេក្រាបសំពះអ្នកមានគុណអត់បែរពេលគឺបានបន់ឲ្យអ្នកទាំងអស់គ្នានឹងមានចិត្តមួយថាអ្នកទាំងអស់គ្នាធ្វើល្អចំពោះគាត់បានសងគុណគាត់មួយចំណែកដែរខ្ញុំសូមអរគុណបាទអរគុណណាពាក្យសម្ដីដែលចេញពីបេះដូងបងប្អូនតាមពិតសម្រាប់អាត្មាអីក៏ដូចគ្នាដែរអត់ដែលមាននរណាមកប្រាប់ថាឲ្យទៅថ្វាយគុំពុកម្ដាយបានបន់មិនអត់មានទេហើយឪពុកម្ដាយស្លាប់ចោលដូចគ្នាដែរណាហើយអស់ការថ្វាយគុំគាត់ដូចគ្នាអញ្ចឹងអាត្មាសម្រាប់អាត្មាមួយជីវិតគឺអត់តែម្ដងអត់មានឱកាសថ្វាយគុំគាត់ព្រោះនៅតូចតូចអត់ដែលមានណាមកប្រាប់ថាថ្វាយគុំពុកម្ដាយបានបន់ទេប៉ុន្តែយើងសំណាងមែនទេណាមានអ្នកមកបង្កើតកម្មវិធីអប់រំឲ្យយើងថ្វាយគុំពុកម្ដាយមានប្រាប់យើងទាំងអស់គ្នាហើយដូចបងអូននិយាយមិនអញ្ចឹងគឺអារម្មណ៍បងប្អូនពេលដែលបងប្អូនអត់ពុកម្ដាយបងប្អូនមានអារម្មណ៍ថាតែយ៉ាងម៉េចណាឃើញគេមកពីផ្សារមកពីឃើញម្ដាយគេមកពីផ្សារគេរត់ទៅទទួលម្ដាយគេបាននំញ៉ាំតែខ្លួនឯងអង្គុយមើលគេឡង់ឡង់ណាបងមិនសតដូច្នេះឥឡូវបងប្អូនមានម្ដាយមានពុកបងប្អូនធ្វើយ៉ាងម៉េចសម្រាប់គាត់ឲ្យគាត់បានឃើញសេចក្ដីល្អរបស់បងប្អូនទាំងអស់គ្នាអាចសន្យាបានទេបាទអរគុណច្រើនណាឥឡូវសូមបងប្អូនមុនគេតែម្ដងឥឡូវបងប្អូនមុនគេណាបងស្រីសូមមុនគេមកបងប្អូនមកនេះមកណាថ្វាយគុំលោកគ្រូលើកដៃសំពះគាត់ដាក់ក្បាលនៅក្បាលជង្គង់មួយមួយទៅឲ្យបងប្អូនអញ្ជើញទៅមុនបងប្អូនធ្វើជាគំរូឲ្យគាត់មើលនឹងឲ្យបងប្អូនមួយមុនសិនណាបងប្អូនមួយមុនសិនណាឲ្យលោកគ្រូជូនពរគាត់ហ្នឹងឯងជូនពរគាត់ទៅណាបងប្អូនថ្វាយគុំមកមួយទៀតដល់មកមួយទៀតអត់មកមួយទៀតមួយទៀតហើយចាំចេញមកជួមកជួបងប្អូននេះមកជួនេះសិនមុនមកបានទេបងមកជួនេះមុនមកថ្វាយគុំគាត់មកគាត់ចាស់ជាងយើងហើយតំណាងឲ្យពុកម្ដាយយើងមកក៏បានដែរបងអត់អីមកទៀតកាន់កាន់អីវ៉ាន់ទុកនឹងសិនក៏បានបងមកមកមកហើយថ្វាយចេះទៅហើយយើងទៅនោះណាយើងទៅនោះថ្វាយចេះទៅយើងចេញទៅថ្វាយចឹងយើងចេញទៅគាត់ក៏ជាអ្នកមានគុណសម្រាប់ផ្ដល់ជីវិតឲ្យយើងបងយើងផ្ដល់ចំណេះដឹងដល់យើងបងប្អូនចេះចឹងណាឥឡូវឥឡូវចេះជួនេះហើយមកបន្តកោនេះមកលើដៃសំពះប្រណមគាត់តិចតិចទៅហើយលោកគ្រូក៏អាចដាក់ដៃលើក្បាលហើយជូនពរបងប្អូនអរគុណប្រាំផ្ញើចុងក្រោយខំប្រឹងប្រែងសិក្សារៀនសូត្រទៅផ្ទះវិញស្វែងគប់ពុកដៃបាច់ស្វាយបីដងក៏បានដែរគាត់លើដៃប្រណមសំពះទៅណាមកបន្តបន្តគ្នារហូតយើងបរៀនឲ្យចេះធ្វើទៅចំពោះពុកដៃចាំបងលុតជង្គង់ទៅក៏បានដែរណាលុតជង្គង់លុតជង្គង់ទៅបងហើយធ្វើអញ្ចឹងណាជួបពុកដៃយើងធ្វើអញ្ចឹងធ្វើអញ្ចឹងទាំងអស់គ្នាឯផ្លែគប់លោកគ្រូតែយើងអតិថានទាំងលោកគ្រូផងទាំងម្ដាយពុកយើងផងណាសឹងអមពេលអូបង្រៀនមកចេះធ្វើទាំងអស់គ្នាបើអញ្ចឹងអត់ចេះធ្វើទេទៅវិញធ្វើស្រ័យគប់អត់បីដងហើយគាត់អាចស្រក់ទឹកភ្នែកណាទៅពេលឃើញកូនគាត់អត់ឯផ្លែគប់គាត់
សំបីតែលោកគ្រូមិនមែនជាពុកម្ដាយយើងទឹកប្រកបផងហើយគាត់ជាពុកម្ដាយទីទីដែលគាត់ចំណេះដឹងដែលគាត់កំណើតនៃការយល់ដឹងរបស់យើងគាត់នៅតែស្រក់ទឹកភ្នែកគាត់មិនចង់ឃើញកូនសិស្សគាត់អន់ស្រាយទេគាត់ចង់ឃើញកូនសិស្សគាត់ចេះដឹងពីសូត្រនៃការងារធ្វើមានក្រុមគ្រួសារមានអនាគតភ្លឺស្វាងគាត់សប្បាយចិត្តមិនឲ្យអីគាត់សប្បាយទេគាត់សប្បាយចិត្តណាស់ពីទឹកចិត្តរបស់ឪពុកម្ដាយទីទីរបស់យើងណាហើយបាញ់ទៅគាត់ទៅតាញោមិនចំពោះតែពុកម្ដាយទេចំពោះលោកគ្រូអ្នកគ្រូចំពោះចាស់ពិតទេចាចំពោះអ្នកមានគុណតន្ត្រីតន្ត្រីទៀតណាណាណាទាំងអស់ហ្នឹងតាញោហើយជាពិសេសកុំភ្លេចណាស្រឡាញ់ប្រទេសជាតិរបស់យើងរក្សាទឹកដីរបស់យើងឲ្យគង់វង្សប្រទេសជាតិយើងត្រូវការយើងទាំងអស់គ្នាណាកុំឈរអោបដៃមើលប្រទេសជាតិពេញជាប់យើងត្រូវដល់គ្នាជួយជ្រោមដាក់វិញណាដើរតាមគន្លងនៃពុកពាក្យបរោះខ្មែរយើងណាដើរខំកសាងបព្វធម៌ជំនឿចំឡប់ប្រពៃណីទឹកដីឲ្យយើងហើយយើងអត់តាមព្រះថែរសាជាកំហុសស្គមមួយដែលធ្ងន់ធ្ងរណាស់ណាហើយជាកតបតិចរបស់យើងណាជាកតបតិចរបស់យើងចាប់ពីថ្ងៃហ្នឹងទៅស្រឡាញ់ជាតិតាមសាសនាណាមុននឹងចោលសម្រាមុននឹងប្រព្រឹត្តអំពើណាមួយដែលខុសច្បាប់ជាតិត្រូវគិតថាអញបំផ្លាញជាតិដូច្នេះត្រូវតែកែប្រែនិស័យអាក្រក់ហ្នឹងណាត្រូវគិតណាមកចូលបន្តតគ្នារហូតណាអត់ទុកឯបានក្រោយសិនក៏បានចាប់ផ្លែគុំហើយចាប់ចូលមកយកតាមផ្លូវនោះក៏បានដែរណាសូមអើយសូមប្រណីតើដៃប្រណមទៅដាក់នឹងលើជង្គង់គាត់នោះក៏បានដែរបន្តិចតិចណាលើដៃប្រណមដាក់លើជង្គង់គាត់ទៅហើយលោកគ្រូអាចយកដៃប៉ះបានបានហើយប្រាប់ផ្ដែប្រាំប្រាប់ផ្ដែប្រាំព្រោះយ៉ាងមានភាសាអីក៏ជឿអំប្រឹងរៀនណាបងអំប្រឹងរៀនរៀនដើម្បីខ្លួនឯងអត់មានរៀនដើម្បីណាទេហើយយើងបោកប្រាក់កុំឲ្យខាតប្រាក់យើងត្រូវតែប្រឹងរៀនចេះហើយគ្មានគុណធម៌ក៏មិនមានតម្លៃអាចໄຂគប់មកដល់បាត់ជើងក៏ដល់ម្ដងនេះប្រាប់ម្ដងម្ដងក៏បានដែរណាម្ដងម្ដងក៏បានដែរដើម្បីយើងគ្នាច្រើនសូមឲ្យរៀនឆ្លាតទាំងអស់គ្នាណាប្រឡងជាប់ឆ្នាំទី4មានការងារល្អគ្រប់គ្រប់គ្នាទាំងអស់ទៅធ្វើឲ្យពុកម៉ែអស់សង្ឃឹមទៅធ្វើឲ្យលោកគ្រូអ្នកគ្រូអស់សង្ឃឹមទៅធ្វើឲ្យជាតិយើងអស់សង្ឃឹមទៅធ្វើការងារកន្លែងណាណាកុំទឹកស្គេងកុំស៊ីដំណោកុំប្រព្រឹត្តអំពើអាក្រក់ណារៀនបាច់បាបហើយបងប្អូនទាំងអស់គ្នាកែសរសៃបងប្អូនបានអាជាតិយើងនឹងសង្ឃឹមហើយចាប់ផ្ដើមពីយើងម្នាក់ទៅអំពើល្អណាហើយវាជាផ្លាច់បរិស្ថានអាកប់ចោលសម្រាប់ប្រទេសប្រដាសទូបីក្នុងទីស្ងាត់ក៏បានក៏ដោយណាអាធ្វើអត្រៃគ្រប់យ៉ាងហ្នឹងស្ងាត់ក៏បានក៏យើងមិនធ្វើដល់ចិត្តផ្លាច់ជាតិនិងចំណាក៏យើងអស់ជាតិអស់សាសនាអស់អស់អត្តសញ្ញាណណាជាតិណាសម្រាប់ខ្មែរយើងក៏អត់ដឹងទៅទៅនៅណាដែរអានេះតែខំប្រឹងថែរក្សាទាំងអស់នេះបាយគប់ក្បាលឲ្យដល់រៀបពុកប្រដាយើងហើយណាអត់អ្នកមានគុណរបស់យើងគាត់ខ្វល់ខ្វាយពីសុខទុក្ខរបស់យើងណាគាត់ខ្វល់ខ្វាយពីសមត្ថភាពរបស់យើងដល់តែយើងរៀនសូត្រហើយយើងអាចចេញទៅធ្វើការងារល្អអីយ៉ាងណាទេគាត់ខ្វល់ខ្វាយគាត់ខំរៀបចំកម្មវិធីនេះគឺគាត់ចង់បានចឹងណាចង់បានឲ្យយើងបំពេញចំណេះដឹងបន្ថែមទៅលើសមត្ថភាពរបស់យើងមានតលធោបន្ថែមទៅលើចំណេះដឹងរបស់យើងនេះគឺទឹកចិត្តផងគាត់ហើយយកសភៅផ្លែគុំព្រះទៅនឹងគឺយកទៅរៀនផងណាមានបកបពេស្រេចកាច់ទៅនឹងទៅរៀនផងពីពោអយុជ័យទាំងអស់គ្នាបងប្អូនអស់គ្នាទៅចប់ឆ្នាំហើយមានការងារល្អធ្វើទាំងអស់គ្នាហ្នឹងសូមអនុមោទនាហើយលើកដៃប្រណមលាលោកផងទៅក៏ល្អណាស់
ថ្លែងគុំគាត់3ដងហើយថ្លែងគុំលាលោដល់តែប្រណមដល់គុំចំណាលីហើយអីឥឡូវថ្លែងគុំច្រើនដងបានថ្លែងគុំលោកគ្រូហើយគុំភ្លេចទៅផ្ទះវិញថ្លែងគុំគុំម្ដាយណាតែគាត់សុបាយចិត្តប៉ុណ្ណាទេបានបងប្អូនអស់គ្នាទៅថ្លែងគុំគាត់បាយចិត្តខ្លះស្លាប់ទៅវិញហើយមិនបានកូនផ្សាយកុំផងជាថ្មីនំចិនជូនមកមានព្រោះប្រែនៅចិត្តថាអ្នកណាថ្លៃចង់បានគ្រូចូលក្នុងទេព្រោះនេះកំសត់ទៅជាកុំឲ្យខកខានណាបងតែកុំឲ្យខកខានត្រង់ជួងនេះបាញ់កុំមនុស្សល្អគឺមនុស្សដែលមានរបៀបណាមនុស្សដែលមានរបៀបមនុស្សដែលចេះគោរពវិន័យចេះគោរពច្បាប់ហ្នឹងគេហៅថាមនុស្សល្អណាកុំមកក្បាលដល់រៀបណាមួយមួយហ្នឹងបងស្វាមួយមួយណាទឹកជន់ដូចហៀច្រាំងហ្នឹងទឹកជន់មួយមួយណាបងមួយមួយដល់ណាទីនេះក៏រកទៅថ្ងៃដើមទៅណាបើក៏រករៀងរាល់ថ្ងៃដើមណាគាត់តាំងតែក៏រកគ្រូគឺរៀនច្បាស់ពីវិជ្ជាណាគាត់តាំងតែបែរក៏រកគ្រូមិនគ្រូអាត្មាចង់សួរចំណាប់អារម្មណ៍បន្ទាប់ពីក្រុមការងារអង្គការប្រសាសនាដើម្បីការអប់រំនៅកម្ពុជាដែលមានព្រះអង្គគ្រូធម្មសនាហសិង្ហៃនិងព្រះអង្គគ្រូសំសរុនទីប្រឹក្សាអង្គការតើបងអូនយល់ឃើញមានចំណាប់អារម្មណ៍យ៉ាងណាចំពោះបន្ទាប់ពីបានការអប់រំពីព្រះអង្គគ្រូទាំងពីរព្រះអង្គចាអរគុណដល់លោកបងខ្ញុំគិតថាកម្មវិធីហ្នឹងគឺល្អចំពោះទាំងយុវជនទាំងចំពោះទាំងនិស្សិតដែលមានវត្តមាននៅទីនេះព្រោះពួកគាត់បានទទួលនៅការអប់រំដ៏ល្អមួយស្ដីពីគុណធម៌និងសីលធម៌ដែលមាននៅក្នុងខ្លួនរបស់ពួកគាត់ដូច្នេះហើយខ្ញុំចង់ជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើដល់អ្នកទាំងអស់គ្នាថាបើសិនជាមានកម្មវិធីចឹងយើងគួរទៅចូលរួមទាំងអស់គ្នាព្រោះវាជាកម្មវិធីដ៏ល្អដែលធ្វើឲ្យយើងទទួលបាននៅចំណេះដឹងទោះបីវាមានរយៈពេលខ្លីប៉ុន្តែវាល្អបំផុតសម្រាប់យើងដែលវាមានវាទោះវាមិននេះតែវាល្អចំពោះយើងខ្លាំងមែនទែនអរគុណបងអញ្ចឹងបន្ទាប់ពីបងបានទទួលនៅការអប់រំរបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គដែលធ្វើបទបង្ហាញហ្នឹងតើបងអាចថាចែកអំឡែកនឹងបទពិសោធន៍ដែលយើងទទួលបានពីព្រះអង្គគ្រូទាំងពីរព្រះអង្គនឹងទៅហៅថាមិត្តឧទាហរណ៍ធម្មតាយើងមនុស្សម្នាក់ម្នាក់យើងមិនមានតែមិត្តភក្តិនៅក្នុងសាលាទេណាអញ្ចឹងយើងអាចថាមានមិត្តភក្តិនៅក្នុងភូមិផងរបងជាមួយឬក៏មានមិត្តភក្តិនៅឆ្ងាយៗតើបងអូន
អាចថាមានចំណេះដឹងដែលទទួលបានពីព្រះអង្គគ្រូនឹងចែកចម្លែកដល់ពួកគាត់ខ្លះដែរគណៈលបងខ្ញុំនឹងយកចំណេះដឹងដែលខ្ញុំទទួលបានទោះវាមានរយៈពេលខ្លីប៉ុន្តែខ្ញុំចំណេះដឹងដែលខ្ញុំទទួលបានគឺច្រើនមែនតើអញ្ចឹងចំណេះដឹងដែលខ្ញុំទទួលបាននេះខ្ញុំនឹងយកទៅចែកដល់មិត្តភក្តិខ្ញុំអ្នកដែលខ្ញុំស្គាល់តែប្រមាណខ្ញុំនឹងឲ្យគេដូចស្គាល់បានដឹងបានលើដូចខ្ញុំដែរអរគុណច្រើនបងណានឹងឲ្យបន្តពីបានទទួលនៅការអប់រំរបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គនឹងទៅបងអូនមានចំណោលរងថាសบายរីករាយនឹងទទួលនៅចំណេះដឹងមានថាយើងបានដឹងនៅរាល់កំហុសឬក៏អ្វីដែលយើងបានធ្វើកន្លងទៅយើងនឹងកែប្រែនឹងចឹងណាហើយនឹងទទួលបាននៅចំណេះដឹងនឹងហើយទៅចែកដល់មិត្តភក្តិយើងឬក៏អ្នកពំផងរបងជាមួយឬក៏សិស្សបងយើងក្រោយក្រោយទៀតចឹងដើម្បីឲ្យគាត់បានទទួលនៅចំណេះដឹងផ្សេងផ្សេងដែលយើងទទួលបានពីព្រះអង្គគ្រូទាំងអស់ចឹងណាបងណាចឹងជូនពរឲ្យបងបានជួបនៅសេចក្តីសុខសេចក្តីចម្រើនជាពិសេសជោគជ័យនៅក្នុងការសិក្សារៀនសូត្ររបស់បងណាអត់ប្រមាណទេណាសំភារសំពោធប្រមាណទេទៅបងណាដែរថ្មីសំថ្មីអត់សំថ្មីហ្នឹងហើយសំនិយាយពីអារម្មណ៍តិចណាវារំមិនដែរពួកកម្មពីហ្នឹងហើយចាំឲ្យកម្មពីនឹងការមានបងឯងមិនដែរប្រកបថាហ្នឹងហើយអញ្ចឹងបងប្រុសបន្ទាប់ពីបានទទួលនៅការអប់រំឬក៏ការធ្វើបទបង្ហាញពីព្រះអង្គគ្រូទាំងពីរព្រះអង្គហ្នឹងហើយតើបងបានទទួលចំណេះដឹងហើយនឹងមានចំណាប់អារម្មណ៍អ្វីខ្លះនៅក្នុងចិត្តដែលយើងថាពីមុនយើងមិនដែលបានជួបប្រទះនៅទទួលនៅការអប់រំដែលពីព្រះអង្គគ្រូដែលបានធ្វើបទបង្ហាញហ្នឹងហើយតើបងអូនមានចំណាប់អារម្មណ៍និងមានចិត្តនឹងចង់ចែករំលែកទៅសិស្សបងអូនយើងផ្សេងផ្សេងមិនមិនទៀតបងសូមចំណាយកណាកណាមានចំណាប់អារម្មណ៍យ៉ាងខ្លាំងពីព្រោះពីមុនមកកណាដែលបានថាទេពបច្ចគុណជប់អង្គបានមកចោះធ្វើបទបង្ហាញឲ្យខ្ញុំបាទបានយល់ពីអ្វីដែលខ្ញុំបានយល់ហើយខ្ញុំនឹងចែករំលែកបទពិសោធន៍តែកណាបានស្ដាប់និងបានទូមានទីបច្ចគុណកណានឹងចែករំលែកដល់បងប្អូនជំនាន់ក្រោយរបស់កណាឲ្យយល់ច្បាស់ពីអ្វីដែលវាមានគុណបានបង្ហាញឲ្យយើងខំបីបាច់ថែរក្សាយើងតាំងពីតូចមកតពេលយើងធំមកក៏គាត់នៅតាមព្យាយាមបារម្ភពីយើងនឹងសារប្រមាណយកប៉ុណ្ណឹងទៅជួយឲ្យខ្ញុំបាទមករៀនដល់ពេលនេះគឺគាត់បានព្យាយាមជំរុញទឹកចិត្តទៅខ្ញុំទោះជាខ្ញុំមិនបាក់ផ្នាទោះជាខ្ញុំនៅឆ្ងាយពីអ្នកមានគុណទាំងពីរក៏ខ្ញុំនៅតស៊ូដើម្បីជីវភាពគ្រួសារនិងសង្គមជាតិទាំងមូលផងដែរគុណអរគុណបន្ទាប់ពីបងបានទទួលនៅចំណេះដឹងផ្នែកអប់រំហ្នឹងតើបងទៅវិញហ៊ានថ្វាយបង្គំឪពុកម្ដាយបងទេទៅវិញកណាពេលបានទួលពីការអប់រំពីបច្ចគុណកណានឹងគិននឹងស្វែងគុំអ្នកទាំងពីរទោះជាខ្ញុំបាទនៅឆ្ងាយបន្តិចមែនតែទៅពេលខែជុំបិណ្ឌឬខែបុណ្យទានខ្ញុំនឹងស្វែងគុំគាត់តាំងពីមុនមកកណាដែរស្វែងគុំតិចគាត់កណាចំពោះតម្លៃនៃការអប់រំឬក៏ការផ្ដល់ឱវាទរបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គតើបងគិតថាវាមានតម្លៃសម្រាប់បងអូនប៉ុណ្ណាថាមានតម្លៃថាទំហំនៃការទទួលឬក៏អាវាទរបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គសម្រាប់បងប្អូនទាំងអស់គ្នាបងប្អូនគិតថាមានតម្លៃប៉ុណ្ណាណាក្រាគិតថាការឲ្យដំណងមានពីគ្រូអ្នកគ្រូនឹងព្រះអង្គគ្រប់អង្គគឺបានផ្ដល់ដំណងមានយ៉ាងខ្លាំងពីមុនមកខ្ញុំមិនដែលថាបានស្ដាប់ពីដំណងមានអ្វីដែលខ្លាំងខ្លាំងដែរបច្ចុប្បន្នដែរគ្រប់បីទាំង3អង្គឬគ្រប់អង្គដែលបានដល់ដំណងមានឲ្យខ្ញុំលើកទី1នឹងខ្លាំងបំផុតមកនេះគឺបងប្អូននៅកណ្ដាលអាចចូលមកក្នុងហើយយើងថតអញ្ចឹងនេះទៅជាលើកទី1របស់បងប្អូនណាដែលបានទទួលការអប់រំផ្នែកថាគុណតម្លៃឪពុកម្ដាយឬក៏ការដឹងគុណឬក៏ជីវិតនៃការរស់នៅគឺការសិក្សារបស់បងប្អូនដែលពីបងគ្រូគឺទំលើកទី1អញ្ចឹងណាហ្នឹងហើយអញ្ចឹងអរគុណច្រើនណាបងណាជូនពរឲ្យបានជោគជ័យក្នុងការសិក្សា